្រួលចុងសប្តាហ៍ឬថ្ងៃសម្រាប់ពិការងារខ្ញុំតែនាំកូនៗនិងប្រពន្ធធ្វើដំណើរកម្សាន្តតាមព្រំដែនថាហើយក្នុងការធ្វើដំណើរនៅប្រទេសឆ្ងាយតែជួបនឹងការបាត់បង់កម្លាំងងួយគេងពិបាកក្នុងការបើកបរដោយសារតែញឹកញាប់ពេកទាំងការធ្វើដំណើរតាមខេត្តខ្ញុំនិងប្រពន្ធខ្ញុំជ្រើសរើសយកភេសជ្ជៈប៉ូវកម្លាំងកូនខ្លះនិយាយពីថាពេលដែលបានញ៉ាំភេសជ្ជៈអូនខ្លះហើយមានកម្លាំងស្រស់មុខស្រឡះមាត់ហើយដប់ក៏ស្រួលញ៉ាំមិនខ្លាចដួលកំពុកបាត់ចង់មកឋានធម្មពលបាក់កូនខ្លាទៅកូនខ្លារសជាតិអង្កើនអស់ភាពកម្លាំង